សូមស្វាគមន៍មកកាន់ Cambodia Flash News អន្តរជាតិមេដឹកនាំអ៊ុយក្រែនលោក Zelensky ជាថ្មីម្ដងទៀតបានប្រកាសជំរុញស្នើឲ្យយោធាអាមេរិកមេតាជួយពន្យារការផ្គត់ផ្គង់អាវុធដើម្បីអាចឆាប់បានប្រើនៅក្នុងសមរភូមិប្រធានាធិបតីអ៊ុយក្រែនលោក Zelensky បានប្រកាសជំរុញបែបនេះកាលពីថ្ងៃសុក្រទី24ខែកុម្ភៈឆ្នាំ2023នៅក្នុងថ្ងៃគម្រប់ខួប1ឆ្នាំនៃសង្គ្រាមលោកបានស្នើឲ្យប្រធានអគ្គសេនាធិការចម្រុះអាមេរិកឧត្តមសេនីយ៍ MacMillie ជួយបង្កើនល្បឿននៃការចែកចាយសហវុធមកកាន់ប្រទេសអ៊ុយក្រែនឲ្យបានឆាប់រហ័សជាងនេះបន្តិចខណៈបច្ចុប្បន្នកងកម្លាំងអ៊ុយក្រែនគ្រប់រូបកំពុងតស៊ូយ៉ាងខ្លាំងជាទីបំផុតនៅក្នុងសមរភូមិភាគខាងកើតជាមួយរុស្ស៊ីប្រធានាធិបតីអ៊ុយក្រែនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានថាភារកិច្ចចម្បងរបស់គាត់ដែលត្រូវធ្វើគឺរួមមានការអំពាវនាវឲ្យមានអាវុធបន្ថែមទៀតពីសម្ព័ន្ធមិត្តរបស់ទីក្រុងគៀវដែលរួមមានអាវុធរយៈចម្ងាយឆ្ងាយរថក្រោះនិងពិសេសជាងគេនោះគឺជាយន្តហោះចំពោះការឆ្លើយតបថ្មីទីក្រុងវ៉ាស៊ីនតោនមិនទាន់បានធ្វើទេតែបើតាមលេខាធិការកងទ័ពលោកស្រី Christine Warmuth បានជួយដំណឹងការពីថ្ងៃប្រហោះថាការដឹកជញ្ជូនរថក្រោះ A5 ផលិតដោយសហរដ្ឋអាមេរិកទៅកាន់ប្រទេសអ៊ុយក្រែនអាចនឹងចំណាយពេលរហូតដល់1ឆ្នាំឬច្រើនជាងនេះតែរដ្ឋបាលនឹងខិតខំពន្យារតាមដែលអាចធ្វើទៅបានចំណែកឯរឿងយន្តហោះអ្នកនាំពាក្យសេតវិមានបាននិយាយថាវាមិនមែនជារឿងដែលត្រូវនិយាយនាពេលដ៏ខ្លីនេះទេពោលគឺរយៈពេលវែងសម្រាប់អ៊ុយក្រែនអ្នកសិក្សារុស្ស៊ីបាននិយាយថាមានការគាំទ្រយ៉ាងខ្លាំងនៅក្នុងចំណោមប្រជាជនរុស្ស៊ីចំពោះអ្វីដែលវាមានក្រុមឡាំងធ្វើនិងហៅថាប្រតិបត្តិការយោធាពិសេសរបស់ខ្លួននៅក្នុងប្រទេសអ៊ុយក្រែនបើតាមលោកស្រី Olga Krasniak ដែលជាសាស្ត្រាចារ្យរងនៅវិទ្យាល័យសេដ្ឋកិច្ចមួយនៅក្នុងរដ្ឋធានីមូស្គូបានប្រាប់ទៅកាន់ភ្នាក់ងារសារព័ត៌មាន Al Jazeera កាលពីថ្ងៃសុក្រលោកស្រីបាននិយាយថាសូម្បីតែមនុស្សមួយចំនួនដែលបានប្រកាន់ហេតុផលជាក់លាក់កាលពីមុនមិនគាំទ្រចំនួននេះដោយសារតែអ៊ុយក្រែនគឺជាប្រទេសបងប្អូននឹងរុស្ស៊ីក៏ចាប់ផ្ដើមបដូរចិត្តមកគាំទ្រវិញដែរលោកស្រីបានបន្ថែមថាយើងឃើញថាប្រទេសលោកខាងលិចបានបែរខ្នងដាក់រុស្ស៊ីហើយចាប់ផ្ដើមប្រឆាំងនឹងរុស្ស៊ីយ៉ាងខ្លាំងគួរឲ្យកត់សម្គាល់វាដូចជារដ្ឋមួយដែលត្រូវបានគេព្រួតធ្វើបាបនៅទីនេះនៅក្នុងប្រទេសរុស្ស៊ីដូច្នេះនៅក្នុងស្ថានភាពនេះយើងគាំទ្រនឹងអតីតប្រធានាធិបតី Vladimir Putin សាស្ត្រាចារ្យរូបនេះបានបន្តទៀតថានេះមិនមែនជាចំនួនជាមួយអ៊ុយក្រែនឬប្រជាជនអ៊ុយក្រែនទេតែវាជាចំនួនជាមួយប្រទេសលោកខាងលិចដែលឥឡូវនេះកាន់តែស៊ីជម្រៅនិងធំជាងមុនក្រោមហេតុផលសម្រាប់ធ្នាប់ពិភពលោកថ្មីនិងឋានានុក្រមថ្មីនៃប្រទេសបើទោះបីជាយ៉ាងណាក៏ដោយនេះគ្រាន់តែជាវោហារសាស្ត្រមួយជ្រុងប៉ុណ្ណោះខណៈដែលនៅថ្ងៃខួបគម្រប់មួយឆ្នាំកាលពីថ្ងៃសុក្រមានសេចក្តីរាយការណ៍ថាមនុស្សយ៉ាងតិចណាស់3នាក់ត្រូវបានប៉ូលីសរុស្ស៊ីចាប់ខ្លួននៅក្នុងទីក្រុងមូស្គូនិង15នាក់នៅទីក្រុងសេនភីតស្បឺគពីបទគាំទ្រអ៊ុយក្រែនដាក់កម្រងផ្កាគោរពដល់វីរៈជនស្នេហាជាតិអ៊ុយក្រែនសុយអែននិងប៉ូឡូញប្រកាសបន្តកន្ទុយគ្នាបញ្ជូនរថក្រោះខ្លារខិនលីអូផាតនិងរថក្រោះខ្លាំងៗរាប់សិបគ្រឿងបន្ថែមទៀតទៅកាន់អ៊ុយក្រែនថ្លែងនៅក្នុងសន្និសីទសារព័ត៌មានថ្ងៃទី24ខែកុម្ភៈដើម្បីរំលឹកខួបនៃសង្គ្រាមនៅអ៊ុយក្រែននាយករដ្ឋមន្ត្រីសុយអែតលោកអាវគ្រីស្ទសិននិងរដ្ឋមន្ត្រីការពារជាតិផាល់ចនសិនបាននិយាយថាប្រទេសសុយអែតនឹងបដិញ្ញាចិត្តបញ្ជូនរថក្រោះលីអូផាត 2A5 ដែលខ្លួនមានចំនួន10គ្រឿងព្រមទាំងប្រព័ន្ធមីស៊ីលប្រឆាំងដែនអាកាស Iris T និងប្រព័ន្ធការពារចល័តស្ទាំង Hawk អាមេរិកបន្ថែមទៀតទៅកាន់អ៊ុយក្រែនសម្រាប់កងកម្លាំងបន្តទប់ទល់នឹងរុស្ស៊ីនាយករដ្ឋមន្ត្រីប៉ូឡូញ Mateusz Morawiecki ក្រោយគ្នានេះបាននិយាយនៅក្នុងទីក្រុងគៀវថាប៉ូឡូញក៏បានប្រកាសពីការបញ្ជូនរថក្រោះ Leopard 2ចំនួន4គ្រឿងដែលនឹងដឹកចេញនៅក្នុងរយៈពេល 2-3 ថ្ងៃខាងមុខទៀតនេះផងដែរលោកថាយើងកំពុងបញ្ជូនរថក្រោះ PT-91 ដល់ខ្លាំង60គ្រឿងក្រៅបន្ថែមដល់អ៊ុយក្រែនទៀតយើងនឹងធ្វើនៅរយៈពេល 2-3 ថ្ងៃទៀតគួរបញ្ជាក់ថាសុយអែតនិងប៉ូឡូញគឺជាប្រទេសលោកខាងលិចចុងក្រោយគេបង្ហើយដែលបានសន្យានៅការបំពាក់អាវុធធុនធ្ងន់ចុងក្រោយដល់អ៊ុយក្រែនគិតត្រឹមថ្ងៃទី24ខែកុម្ភៈឆ្នាំ2023
មន្ត្រីសេដ្ឋវិមានបានអះអាងថារុស្ស៊ីអាចនឹងបញ្ជូនយន្តហោះច្បាំងទៅកាន់អ៊ីរ៉ង់ជាថ្នូរនឹងការពង្រីកការគ្រប់គ្រងរបស់ខ្លួនសម្រាប់សង្គ្រាមដែលកំពុងបន្តនៅអ៊ុយក្រែននេះបើយោងតាមអ្នកនាំពាក្យរបស់សេដ្ឋវិមានលោក John Kirby លោក Kirby បានប្រាប់នាយកព័ត៌មានកាលពីថ្ងៃទី24ខែកុម្ភៈថាសហរដ្ឋអាមេរិកមានព័ត៌មានស៊ើបការណ៍យ៉ាងល្អិតល្អន់អំពីរឿងដែលអ៊ីរ៉ង់បានបញ្ជូនកាំភ្លើងធំនិងរថក្រោះជាច្រើនគ្រឿងផ្សេងទៀតទៅកាន់ប្រទេសរុស្ស៊ីកាលពីខែវិច្ឆិកាហើយឥឡូវនេះអាមេរិកក៏ស៊ើបដឹងទៀតថារុស្ស៊ីក៏កំពុងផ្ដល់កិច្ចសហប្រតិបត្តិការការពារជាតិដែលមិនធ្លាប់មានពីមុនមកជាថ្នូរដោយបញ្ជូនមីស៊ីលគ្រឿងអេឡិចត្រូនិកនិងយន្តហោះចម្បាំងមកឲ្យអ៊ីរ៉ង់វិញលើសពីនេះអ៊ីរ៉ង់ក៏កំពុងស្វែងរកទិញឧទ្ធម្ភាគចក្រវាយប្រហារប្រព័ន្ធរ៉ាដានិងយន្តហោះហ្វឹកហាត់ប្រយុទ្ធពីរុស្ស៊ីផងដែរពាក់ព័ន្ធនឹងរឿងនេះរុស្ស៊ីនិងអ៊ីរ៉ង់មិនបានឆ្លើយតបឡើយកាលពីពេលកន្លងទៅសហរដ្ឋអាមេរិកបានចោទអ៊ីរ៉ង់និងដាក់ទណ្ឌកម្មក្រុមហ៊ុនអ៊ីរ៉ង់ជាច្រើនពាក់ព័ន្ធនឹងយន្តហោះគ្មានមនុស្សបើកដែលបានបញ្ជូនទៅជួយរុស្ស៊ីវាយប្រហារអ៊ុយក្រែនស្លាប់រង្គាលសហរដ្ឋអាមេរិកនិយាយថានឹងដាក់កម្រិតពន្ធបន្ថែម 200% ទៅលើការនាំចូលអាលុយមីញ៉ូមពីប្រទេសរុស្ស៊ីដើម្បីជាការដាក់ទណ្ឌកម្មជុំវិញទង្វើឈ្លានពានអ៊ុយក្រែនសេដ្ឋវិមានបាននិយាយបែបនេះដែលលើកឡើងពីប្រាក់ចំណូលរាប់ពាន់លានដុល្លាររបស់រុស្ស៊ីតាមរយៈការនាំចេញទិន្នផលលោហៈធាតុអាលុយមីញ៉ូមរដ្ឋបាលបានបញ្ជាក់ថានឹងដាក់ពន្ធបន្ថែមឲ្យដល់ 200% លើផលិតកម្មអាលុយមីញ៉ូមរុស្ស៊ីចាប់ពីថ្ងៃទី10ខែមីនាតទៅការដាក់កម្រិតពន្ធនេះនឹងធ្វើឡើងមិនលើកលែងសូម្បីតែអាលុយមីញ៉ូមមួយដុំដែលផលិតនៅក្នុងប្រទេសរុស្ស៊ីឬត្រូវបានទិញតពីប្រទេសរុស្ស៊ីដោយនឹងគិត 200% លើពន្ធនាំចូលទាំងអស់មកកាន់សហរដ្ឋអាមេរិកអាលុយមីញ៉ូមរបស់រុស្ស៊ីមានចំណែកតូចមួយប៉ុណ្ណោះនៃការផ្គត់ផ្គង់សរុបរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែការនាំចេញអាលុយមីញ៉ូមរបស់រុស្ស៊ីអាចរកប្រាក់ចំណូលបានរាប់ពាន់លានដុល្លារការផ្គត់ផ្គង់អាលុយមីញ៉ូមរុស្ស៊ីទៅកាន់សហរដ្ឋអាមេរិកមានចំនួន 7% នៃប្រាក់ចំណូលរបស់ក្រុមហ៊ុនរុស្ស៊ី Rosol នៅក្នុងឆមាសទី1នៃឆ្នាំ2022នៅក្នុងចំណោមទិសដៅសំខាន់ៗនាំចេញទៅកាន់ប្រទេសផ្សេងៗទៀតដូចជាប្រទេសអាល្លឺម៉ង់ប៉ូឡូនចក្រភពអង់គ្លេសអារ៉ាប៊ីសាអូឌីតនិងទួរគីអរគុណសម្រាប់ការតាមដាន Cambodia Flash News អន្តរជាតិសាន់នីឡូជីស្ទីកផ្ដល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្ដល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ